សម្រាប់មុខជំនាញតាក់ទងមួយ Hard Science ដូចខ្ញុំបាននិយាយមុននឹងអញ្ចឹងអញ្ចឹងខ្ញុំសូមបកស្រាយត្រួសមកចំណុចត្រួសឡើងវិញសម្រាប់តាក់ទងជាមួយនឹង Hard Science ដូចមានមុខជំនាញតាក់ទងមួយ Engineering Nursing Biomedical Science ឬក៏ Health Science ឬក៏ Computer Science AGM អញ្ចឹងនៅខាង Western Sydney University ទី1គឺសម្រាប់ Post Study Work Visa កូនសិស្សដែលគាត់រៀនថ្នាក់ Bachelor គាត់រៀនថ្នាក់ Bachelor ចប់គឺគាត់នឹងគាត់អាចបន្តសម្រាប់ Post Study Work Visa 2ឆ្នាំគាត់ចប់2ឆ្នាំគឺគាត់អាចថែម2ឆ្នាំទៀតប៉ុន្តែថែម2ឆ្នាំទៀតហ្នឹងគឺគេទៅតាមជំនាញដែលកូនសិស្សរៀនហើយនៅក្នុងហ្នឹងយើងមើលឃើញថាជំនាញដែលគេបន្ថែម Post Study Work Visa 2ឆ្នាំបន្ថែមពីលើសម្រាប់កូនសិស្សគាត់រៀនចប់ថ្នាក់ Bachelor ហ្នឹងគឺ focus ទៅលើជំនាញដែលតាក់ទងជាមួយនឹង Hard Science ដូចគ្នាដែលក្នុងហ្នឹងគឺមាន Health Science Nursing Engineering AG ដែរចំពោះកម្រិតថ្នាក់ Master វិញគឺគាត់រៀនចប់គឺគាត់ Post Study Work Visa បាន3ឆ្នាំអញ្ចឹងគឺគាត់អាច extend បានបន្ថែម2ឆ្នាំទៀតអញ្ចឹងសរុបគឺ5ឆ្នាំហើយមុខជំនាញក៏គេ focus ទៅលើលក្ខណៈ Hard Science Program ដូចគ្នាដែរ